ទំនេរជិះម៉ូតូមកព្រៃលេងមើលបាទទៅរកមើលមើលមានផ្លែអីទៀតនៅព្រៃហ្នឹងពុកម៉ែបងប្អូនណានៅព្រៃយើងណាមើលមើលនេះនេះផ្លូវចូលព្រៃផ្លូវចូលព្រៃផ្លូវចូលព្រៃនៅធ្លុងអូគេជិះកាប់ទៅគេជិះរកអស់រកអីចឹងណាពុកម៉ែបងប្អូនគេជិះរកអស់រកអីផ្លែឈើរកអីហ្នឹងនៅនេះស្បូរជាងគេគឺកំភ្លាហ្នឹងមកនេះនេះកំភ្លាស្លឹកកំភ្លានេះពុកម៉ែបងប្អូននេះនេះទុំនេះទុំអានេះទុំកំភ្លាទុំនេះកំភ្លាទុំបាទហើយមើលចាំមើលមកដើរខ្ញុំដើររកមើលមានផ្លែទៀតហ្នឹងនៅព្រៃបាទនេះដើមឈើខ្ពស់វ៉ព្រៃហ្នឹងដើមឈើនេះមកអត់ចង់មកវ៉គល់នេះគល់នេះនេះហៅដើមមើលដើមនេះដើមហៅដើមធ្លោកដើមធ្លោកពុកម៉ែបងប្អូននេះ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 ណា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 អូចង់ទៅលើហើយនេះក្រាយក្រាយពុកម៉ែបងប្អូននេះគុំវាមកគុំមកគុំយ៉ាងក្រាយក្រាយនេះពុកម៉ែបងប្អូនមើលក្រាយមកមកជំរុំទៅនោះអូហើយជួបហើយជិត10ម៉ែត្រឡើងទៅលើនៅព្រៃនេះរក្សាទុកបានសត្វដើមឈើល្អល្អណាស់បាទល្អល្អមែនតើនោះមកដើមឈើមកហ្នឹងមកជំរុំសាទុកបានល្អល្អល្អនោះត្រង់ត្រង់មកធ្លូធ្លូឡើងទៅលើមកពុកម៉ែបងប្អូនអើយព្រៃបាទតែអត់ស្គាល់នេះនេះនេះរំពាក់ហៅរំពាក់រំពាក់បាទនឹងរំពាក់ចាំមើលរកមើលផ្លែរំពាក់បន្តិចពុកម៉ែបងប្អូនរកមើលផ្លែរំពាក់ឲ្យពុកម៉ែបងប្អូនស្គាល់ផ្លែរំពាក់បាទរកមើលផ្លែរំពាក់ញ៉ាំដើមទៅរកមើលផ្លែរំពាក់ឲ្យពុកម៉ែបងប្អូនមើលបន្តិចអូជួបនេះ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 រំពាក់ទុំទៀតជួបនេះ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 ផ្លែរំពាក់ទុំណាពុកម៉ែបងប្អូននេះទុំហើយទុំផ្លែរំពាក់ទុំ